្លាំចិនអិនសងទុងតោងទ្រុងក្រមបែងដួងស្រែកយំខំស្មោប្រូស្នែបងខ្ញុំជឿក្រៃកន្លងអ្នកធ្វើបាបខ្ញុំច្រានដងខ្ញុំយំស្អុយស្អើកស្អីត្រមឈុំចាំឈុំជឿមនុស្សក្បងឈុំមាត់ឈុំខួរឈុំខៀងឈុំរៀងចិនថ្លៃឈុំឈុំស្មោផាំងក្ដីឲ្យគេថែនាងចង់ថ្លៃនាងគ្មានអ្វីអង្ចាពេលខ្ញុំសុំត្រូវចែងស្រឡាញ់ខ្លួនឯងទើបរស់មានន័យហើយចិនរស់ថ្ងៃគួចាវាសនាជាថ្មីថ្ងៃស្អែកនឹងល្អអូហើយ
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច